គ្នាថ្ងៃនេះយើងបានមកធ្វើវីដេអូដែលអំពី command line បន្តជាមួយនឹងការបង្ហាញ command line រៀន detail ជាងមុនបន្តិចអូខេជាដំបូងសូមបង្ហាញទៅលើ hidden file ជាមួយនឹង directory ជាដំបូងខ្ញុំធ្វើការបង្កើត file ដើម្បីបង្កើត file បានយើងប្រើ torch ហើយ torch ដែលសេបែបនេះហើយឈ្មោះ file របស់យើងមក extension page ហើយដើម្បីដឹងថាយើងបង្កើតបានយើងត្រូវប្រើ command មួយឈ្មោះថា ls check directory អូខេឃើញហើយ file.text ហើយបើសិនជាយើងចង់បង្កើត directory យើងត្រូវប្រើ command មួយដែលហៅថា make dir mkdir make directory ហើយឈ្មោះ directory របស់យើងមកយើងសម្រាប់ dir អូខេដើម្បីចង់ដឹងថាបង្កើតបានហើយគឺ check អូខេ dir1 directory បង្កើតបានហើយបើសិនជាយើងចង់ hide file ហ្នឹងយើងត្រូវធ្វើការប្រើដាក់សញ្ញាចុចនៅខាងមុខ file ឬក៏ directory មួយហ្នឹងហើយ hidden file ហ្នឹងវាអត់សូវនៅជា normal តាមរយៈការឆែកដោយប្រើ command ls ទេអូខេដើម្បីបង្កើត hidden file បានយើងគ្រាន់តែប្រើចុចមួយនៅមុខ file ឬក៏ directory ដែលយើងចង់ hidden នេះ torch ចុចមួយអូខេឥឡូវខ្ញុំធ្វើការ check ធម្មតាឃើញទេគឺបាត់ឈឹងហើយចំពោះការ hidden directory គឺដូចគ្នាប្រើចុចដូចគ្នាគ្រាន់តែចុចហើយយើង check ls អូខេអត់ឃើញទេបើសិនជាចង់ check ឬក៏ចង់សូ file ដែល hidden យើងត្រូវប្រើ command ls ដែលតែបូកជាមួយនឹង .a នេះ space .a គេ check នេះយើងឃើញdir ហើយជាមួយនឹង file ហើយ tt អូខេclear មួយចំណុចបន្តខ្ញុំគឺការបង្ហាញទៅលើ current ជាមួយនឹង parent directory ចំពោះឬក៏អាចថា change directory គឺថាបានដែរយើងអាច call ទាំងបានចំពោះសញ្ញាវាចុច1តំណាងឲ្យ current directory ចុច2តំណាងឲ្យ parent directory ហើយបើសិនឥឡូវខ្ញុំធ្វើការចង់ចូលទៅកាន់ directory មួយទៀតដើម្បីការ check directory មួយសិន check file អូខេចង់ចូល directory យើងប្រើ cd change directory command មួយ cd change directory ហើយយើងធ្វើការចូល directory 1ចូលហើយយើងឃើញនៅមុខកន្លែងម៉ាស៊ីនយើង localhost ឃើញ dir directory 1ហើយយើងឈរលើហ្នឹងហើយដើម្បីចង់ទៅកាន់ត្រឡប់ទៅវិញឬក៏ចូលទៅមុខទៀតយើងប្រើ change directory ដែរហ្នឹងហើយយើងធ្វើការចុចមួយមានយើងបញ្ជាក់ថាវា change ទៅកាន់ current directory គឺ dir ដដែលអញ្ចឹងវាអត់តាណាទេវាគឺនឹងនៅ dir1 ដដែលតែបើសិនជាចុច2វានឹងទៅ parent directory ដែល parent directory របស់ dir1 គឺ root គឺសញ្ញាទឹកលោតហ្នឹងយើងអាចធ្វើការ check បាន cd ចុច2អូខេវានឹងទៅសញ្ញានឹងវិញហ្នឹងយើងធ្វើការហើយចំណុចគឺជាចំណុច current ជាមួយ parent directory ហើយចំណុចបន្ទាប់គឺខ្ញុំសូមបង្ហាញទៅលើ create multi directory តាមរយៈ expression អូខេដោយយើងធ្វើការបង្កើត multi directory បានតាមរយៈយើងប្រើ command make dir ដែរហ្នឹងហើយជាមួយនឹង my dir នេះគឺការបង្កើតពី1រហូតដល់3 enter មកអូខេហើយនៅពេលនេះឆៃនឹងឃើញ my dir ចំនួន3 folder ឬក៏ directory ឃើញហើយ my dir 1 my dir 2 my dir 3អូខេហ្នឹងរបៀបបង្កើត multi directory ហើយចំពោះបង្កើត file ក៏ដូចគ្នាដែរយើងត្រូវការប្រើ torch អូខេ torch ហើយ my file
ថ្ងៃធ្វើការមួយបង្កើត5ទៅច្រើនអូខេធ្វើការ ls យើងឃើញហើយ my file មាន1រហូតដល់5ហ្នឹងចំណុចនេះរបៀបបង្កើត multi directory អូខេមួយហើយចំណុចបន្ទាប់ខ្ញុំធ្វើការបង្ហាញទៅលើ Linux Check Editor ដែល Check Editor ក្នុង Linux ធម្មតាគឺមាន3ទី1 Vim ដែលជា default ហើយគេពេញនិយមប្រើហើយទី2 Vim ដែលវាជាប្រភេទ advanced version ឬក៏ modern version នៃ Vim V នេះ Vim ហើយទី3គឺ Nano សម្រាប់ឬក៏ friendly វាងាយស្រួលសម្រាប់យើងឲ្យចូលរបបប្រើ Nano អូខេតែក្នុងវីដេអូខ្ញុំបង្ហាញទៅលើ V អូខេហើយដើម្បីធ្វើការសិក្សាលើ V បានយើងត្រូវប្រើ command មួយថា V ហើយដាក់ file ដែលយើងចង់ធ្វើការដាក់ editor ហ្នឹងចូល check editor តែ check អូខេឥឡូវធ្វើការចូល file មួយថា file.text អញ្ចឹងធ្វើការ v file.text អូខេឥឡូវយើងចូលបានហើយដើម្បីដែលយើងចូលបានយើងអាចចុចអីបានទេតោះតែយើងចុច I ឬក៏ press I ដើម្បី insert text មុន cursor ហើយចុច A insert text តពី cursor ហើយចុច DD ដើម្បីលុបឡាញចុច D ចុច D 10ឬក៏ D 20D ទៅនឹងលុបចំនួន line ដែលយើងចង់កំណត់ you undo ឯនឹងសំខាន់តេស្ត hello Vim អូខេគេ enter មកដើម្បីចង់បាន space ច្រើននេះ line ការ line ច្រើនខ្ញុំធ្វើបង្កើត20 line អូខេ20 line ហើយខ្ញុំក៏អាចធ្វើការលុប line បានដោយគ្រាន់ចុច DD អូខេកន្លែងហ្នឹងយើងគ្រាន់តែអូខេនៅពេលយើងចុចក្នុង insert យើងគ្រាន់តែចុចពាក្យ escape ហើយយើងចុចដល់កន្លែងចេញពាក្យ escape ហើយយើងគ្រាន់តែ press DD ធម្មតាមក DD យកអំណាចលុប line អ្នកនរគ្នាចាំមើលកន្លែងនេះចំនួន line វាខ្ញុំមាន20 line ពីលើមកក្រោម DD 19 18 17 11 15ហើយបើសិនជាអ្នកនរគ្នាចង់លុបម្ដងចង់កំណត់ចំនួនលុបម្ដងអ្នកនរគ្នាធ្វើការ press D 10ហើយ D លុបម្ដងចំនួន10 line ហ្នឹងហើយបើចង់ undo ចុច U ចុច U undo វិញ20 line វិញហើយនឹងចុច U undo ថយក្រោយវិញអូខេហើយបើសិនជាអ្នកនរគ្នាចង់ save file ហ្នឹងធ្វើការចុចសញ្ញាចុច2 colon ចុច2នេះហើយ press W ហ្នឹង save WQ បើសិនជា press WQ save ហើយ exist បើសិនជា press ហើយចុច X ហើយវាក៏ save ហើយ exist ដូចគ្នាបើសិនជា Q ហើយសញ្ញាជានេះមានថាវាចេញហើយអត់ save ទេហ្នឹង comment សម្រាប់ save ឬក៏សម្រាប់ចេញពី check editor របស់ V អូខេឡើងទៅការ save ខ្ញុំ WQ ឬក៏ X អូខេឡើងទៅការ check ឡើងទៅការ check មិនសិនខ្ញុំទៅលើ file.txt អូខេទៅការដើម្បី check file យើងត្រូវការប្រើ command មួយទៅ cat file.txt អូខេយើងឃើញហើយ hello V មានថាយើងបាន save ហើយអូខេហើយចំណុច editor ចប់ហើយតំណឹងជួយចំណុចបន្ទាប់ខ្ញុំសូមបង្ហាញទៅលើការ remove file ជាមួយនឹង directory អូខេជារួមការ check file ដើម្បី remove file មកយើងត្រូវប្រើ command មួយឈ្មោះថា orm បើសិនជាយើងដាក់ orm ហើយ file ជីវានឹងលុបភ្លាមតែម្ដងតែបើសិនជាយើងចង់ remove directory អ្នកនរគ្នាត្រូវដាក់ដកមួយហើយ or ទូចឬក៏ or ធំហើយដាក់ឈ្មោះ directory របស់យើងមកគឺវានឹងបាត់ហើយ
ចំពោះ file យើងមិនចាំដាក់ or ទេយើងគ្រាន់ដាក់ប៉ុណ្ណឹងមកហើយយើងអាច remove បានខ្ញុំធ្វើការទៅលើ my file 1 អូខេនឹងសួរលុប empty file yes គេ check my file 1គឺបាត់ហើយនេះខ្ញុំឃើញអូខេហើយឥឡូវខ្ញុំចង់ផ្ញើលុប directory orm ដល់ or 2ឬ or ធំបានដូចគ្នាហើយ directory ដាក់ my or1 remove yes ចុច y អូខេ check បានដូចគ្នាហើយបើសិនជាអ្នកនរគ្នាហើយមាន comment មួយទៀតសម្រាប់លុប file គឺ orm .iv ហើយឈ្មោះ file ជាងមក my file 2ហើយនេះវានឹងសួរបញ្ជាក់ដូចខាងលើដែរអូខេ yes remove file វា very detail មួយបន្តិចចំពោះមាន .iv ហ្នឹងវាបញ្ជាក់ថាយើងលុប file មួយនេះអូខេ check មើលបានដូចគ្នាអូខេហើយមួយទៀតយើងមាន command remove empty directory ដោយប្រើ command orm dir my dear 2 អូខេ remove directory empty directory click វានឹងបាត់ដូចគ្នាឬក៏ orm.d my dear 3 yes check អូខេបាត់ directory ដូចគ្នាហើយមួយទៀតremove multiple directory ឥឡូវខ្ញុំសិនការបង្កើត directory ចំនួន5ទៀតមក command dear my dear 2 expansion អូខេ my dear 5អូខេដើម្បីយើងការ remove multi-directory បានយើងប្រើ command orm or ជា directory ហើយ my dear ដាក់នឹងគេហៅ press expand មក1ចុច5មិនសឹងការចង់លុប4ពី1ដល់កាន់4ចង់លុបសុបជា yes why yes check មើលតើបាត់អត់ yes សតតែ my dear file ទេអូខេនេះរបៀបលុប multi directory អូខេចំណុចហ្នឹងចប់ហើយសូមចូលចំណុចបន្ទាប់ដែលនិយាយពី copy file ជាមួយនឹង directory របៀប copy file និង directory អូខេរបៀប copy file និង directory ជាមួយសំខាន់ទៅលើ copy file ហើយយើងប្រើ cp check សិនcp ហើយការចុចមួយមកដើម្បីចូលទៅកាន់ file មួយហ្នឹង my file អូខេជីវិញ .txt .eo1 អូខេแล้วการចូលទៅកាន់ eo1 ការ check អូខេយើងនឹងឃើញ file ដល់ទៅកាន់ text ន័យថាយើង copy ពី file ដល់ទៅកាន់ text ដែលនៅក្នុង row ហ្នឹងទៅកាន់ directory មួយដែលមានឈ្មោះថា dir1 ហ្នឹងរបៀប copy directory យើងអាច copy តគ្នាទៅកាន់សារទៀតបានឬក៏ copy ពីអីដែលយើងមាននៅក្នុង directory នេះទៅកាន់ parent វាក៏បានដែរអូខេលើចំណុចជាប់ក្នុងការ move ទៅកាន់របៀប move ឬក៏ rename ហើយយើងប្រើ command មួយជា mv អូនការថយក្រោយទៅ cd change directory ទៅកាន់ current directory parent directory ចុច2 move ដោយប្រើ mv អូខេខ្ញុំចង់ move file ខ្ញុំ check សិនខ្ញុំចង់ move file ទៅកម្មការមួយការ move file ឈ្មោះថា move.pt ហ្នឹងទៅកាន់ directory 1ដោយប្រើ mv ហើយឈ្មោះ file យើង move ដល់ទៅកាន់ txt
ចុច slash dir1 អូខេឥឡូវយើងធ្វើការ check វាបាត់នៅក្នុង row directory មានការចូលទៅកាន់ directory 1 អូខេយើងឃើញហើយ move ដល់ទៅកាន់ txt វាបាន move ពី row directory ទៅកាន់ directory 1 ដែលយើងបានចង់ move ចូលហ្នឹងហើយមួយទៀតគឺ rename បើសិនជាយើងចង់ rename យើងអាចធ្វើការ rename បានដោយគ្រាន់តែប្រើ command mv.dll ហើយឥឡូវយើងគាត់ធ្វើការ rename file មួយដែលមានដែលឈ្មោះថា move.txt ហ្នឹងអញ្ចឹងយើងដាក់ file យើងចង់ move ត្បូងគេហើយ space មួយហើយនេះឈ្មោះថ្មីដែលយើងចង់ change ឬក៏ rename ឈ្មោះ file មួយហ្នឹងគឺការ new move.txt អូខេលើការ check ls អូខេវាបាន change ឈ្មោះហើយអូខេចំណុចខ្ញុំចប់តែប៉ុណ្ណឹង